បាទជំរាបសួរប្រិយមិត្តទូទាំងជននិងមិត្តភ័ក្តិអរគ្នានៅក្នុងបណ្ដាញសង្គម YouTube ជាទីគោរពនិងជាទីរាប់អានស្វាគមន៍សាជាថ្មីមកកាន់ Channel ខាតេញជីដែលជា Channel ចែករំលែកនៅព័ត៌មានរថយន្តបាទថ្មីជូនដល់លោកអ្នកបាទថ្ងៃនេះផងដែរគឺខ្ញុំនឹងលើកយកព័ត៌មានតាក់ទងទៅនឹង Toyota បាទ Raize បាទចេញលក់នៅឥណ្ឌូនេស៊ីក្នុងតម្លៃតែជាង$1,000ទេបាទអូខេដើម្បីទទួលបាននៅព័ត៌មានក៏ដូចជាវីដេអូថ្មីអំពី Channel របស់ខ្ញុំបាទសូមកុំភ្លេចចុចលើពាក្យ Subscribe ចុចរូបកណ្ដឹងបាទជួយឲ្យមេដៃក៏ដូចជាជួយចែករំលែកហើយនិង comment ខាងក្រោមវីដេអូផងដែរបាទ Toyota Raize គឺជារថយន្តប្រភេទ SUV ខ្នាតតូចដែលបានចេញលក់នៅប្រទេសជប៉ុនកាលពីចុងឆ្នាំ2019ហើយសម្រាប់ប្រទេសក្នុងតំបន់អាស៊ីប្រទេសឥណ្ឌូនេស៊ីគឺជាប្រទេសដំបូងគេដែលបានចេញលក់ Toyota Raize មុនគេរថយន្ត SUV ខ្នាតតូចនេះត្រូវបានផលិតឡើងផ្អែកលើគ្រោងឆ្អឹងរបស់ DNGA-A និងមានប្រវែងសរុបគឺ 3995 មីលីម៉ែត្រ ទទឹង 1695 មីលីម៉ែត្រ កម្ពស់ 1520 មីលីម៉ែត្រ ប្រវែងកង់មុខទៅដល់កង់ក្រោយគឺ 2525 មីលីម៉ែត្រ និងកម្ពស់ពីដីប្រវែង 185 មីលីម៉ែត្រ រថយន្តនេះនឹងត្រូវបានដំឡើងនៅឯរោងចក្រ Daihatsu ក្នុងប្រទេសឥណ្ឌូនេស៊ីនិងដាក់លក់នៅប្រទេសឥណ្ឌូនេស៊ីនាខែឧសភាដោយតម្លៃប៉ាន់ស្មានពី200ទៅ255លានរូពីបាទលុយឥណ្ឌូនេស៊ីបាទគិតជាប្រាក់បាទដុល្លារវិញគឺចាប់ពី13,580ទៅ17,500ដុល្លារបាទអញ្ចឹងតម្លៃគឺធូរថ្លៃទេបាទត្រឹមតែ10,000ជាងទេណាបាទទៅជិត20,000បាទសម្រាប់ទីផ្សារប្រទេសឥណ្ឌូនេស៊ី Toyota Raize មានចំនួន3 model បាទគឺម៉ាស៊ីន 1.2G បំពាក់ជាមួយនឹងម៉ាស៊ីនចំណុះ 1.2L ទំហំ3ស៊ីឡាំងមានកម្លាំងគឺ82សេសនិងកម្លាំងរមួលគឺ112 Nm ដំណើរការដោយប្រអប់លេខ CVT បាទមួយលក្ខណៈទៀតគឺម៉ាស៊ីន 1.TG និង 1.GR បាទ 1.0TG និង 1.0GR ប្រភេទ Sport បំពាក់ជាមួយនឹងម៉ាស៊ីនចំណុះ 1.0L Turbo មានកម្លាំងគឺ97សេសនិងកម្លាំងរមួលគឺ150 Nm ដំណើរការដោយប្រអប់លេខ CVT និងបាទជំរើសផ្សេងទៀតសម្រាប់ GR Sport បានបំពាក់ជាមួយនឹងលក្ខណៈពិសេសដូចជាម៉ាស៊ីនត្រជាក់អូតូ LED Navigation អំពូលសម្រាប់ផ្ដល់សញ្ញាបត់ឬក៏វ៉ាជែងថាសកង់ទំហំ17អ៊ីងកៅអីពូកស្បែក Pedal Shifter រួមជាមួយនឹងកញ្ចប់សុវត្ថិភាព TSS ដែលមានប្រព័ន្ធជំនួយការបើកបរនិងពងសុវត្ថិភាពចំនួន6គ្រាប់ផងដែរបាទប្រិយមិត្តទូទាំងជននិងមិត្តភ័ក្តិអរគ្នាជាទីគោរពនិងជាទីរអាននេះគឺជាព័ត៌មានលម្អិតបាទតាក់ទងទៅនឹងរថយន្ត Toyota បាទ Raize បាទខ្ញុំសូមអានតែ Raize ចឹងទៅបាទអូខេហើយចំពោះរថយន្តនេះផងដែរគឺនឹងចេញលក់នៅក្នុងប្រទេសឥណ្ឌូនេស៊ីហើយតម្លៃគឺដូចតែខ្ញុំបានជម្រាបជូនប្រិយមិត្តទូទាំងជនមិត្តភ័ក្តិអរគ្នាទៅហើយបាទគិតជាប្រាក់បាទឥណ្ឌូនេស៊ីនោះគឺប្រាក់រូពីបាទដែលមានតម្លៃគឺចាប់ពី200ទៅ255លានរូពីឬក៏13,980ទៅ17,500ដុល្លារបាទនេះគឺបើគិតជាប្រាក់ដុល្លារសហរដ្ឋអាមេរិកបាទអូខេសូមអរគុណចំពោះប្រិយមិត្តទូទាំងជននិងមិត្តភ័ក្តិអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់លោកអ្នកតាមដានសម្ដាប់និងទស្សនាកំសាន្តព័ត៌មានក៏ដូចជាវីដេអូដែលតាក់ទងទៅនឹងរថយន្ត Toyota Raize បាទនេះផងដែរបាទគ្រប់ជូនពរអ្នកនរគ្នាជួបតែសំណាងល្អមានសុខភាពល្អជាពិសេសគឺរកទទួលទីមានបានផងដែរបាទយើងនឹងជួបគ្នានៅឱកាសក្រោយទៀតបាទនៅក្នុង Channel របស់ខ្ញុំបាទគឺ Channel បាទខាតេញជីបាទសូមកុំភ្លេចចុចលើប៊ូតុង Subscribe ចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីអំពី Channel របស់ខ្ញុំបាទសូមឲ្យអ្នកនរគ្នាមានសុខសុវត្ថិភាពផងដែរបាទសូមអរគុណច្រើន